Mờ nè bằng ổn bè prơច្រើនមែនតែនហើយក្លិនរបស់គេនឹងលងក្អូបឈ្ងុយឈ្ងប់ពេញនឹងតែម្ដងមិនសូវមានណាបងប្អូនបេះបានឡើងមកកញ្ច្រែងនេះមិនសូវជាច្រើនមកនេះបានមកកញ្ច្រែងប៉ុណ្ណឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបេះម្រះប្រៅទុកបងប្អូនរដូវប្រាំងហើយអញ្ចឹងខ្ញុំបេះយកទៅលាងទឹកដាក់ហាលទុកហូបដល់ពេលយើងស្លទៅមានស្រាប់នៅនេះសម្បូរបងប្អូនដោះពេញណាពេញណៃតែម្ដងហើយក៏អត់បានថាទុកបេះនៅដើមទេគឺដោយសារតែបើយើងដងទឹកមកស្រោចហ្នឹងក៏ឆ្ងាយគួរសមដែរអញ្ចឹងខ្ញុំមានតែបេះទុកទៅកុំអោយជ្រុះអស់អញ្ចឹងណាខ្ញុំបេះដាក់កញ្ច្រែងទៅយកទៅលាងទឹកឲ្យហាលទៅយើងទុកហូបដល់ពេលយើងស្លទៅមានស្រាប់នៅតាមក្បែរផ្ទះហ្នឹងមានដែរមានច្រើនដែរប៉ុន្តែខ្ញុំស្ដាយពេកឃើញដោះពេញណាពេញណៃអញ្ចឹងមិនដាច់ចិត្តអោយរលុកទេអញ្ចឹងមានតែបេះយកទៅលាងទឹកទុកតែម្ដងទៅច្រើនមែនតើអត់បានដាំណាបងប្អូនគឺដោះដោយខ្លួនឯងនិយាយរួមទៅឲ្យតែបានដោះហើយគឺថាដោះពេញណាពេញណៃពេញនឹងតែម្ដងនៅក្បែរផ្ទះសិតតែប្រៃប៉ុន្តែទេសភាពវិញស្អាតតែមិនបាច់ព្រួយបារម្ភពីរឿងសុវត្ថិភាពទេគឺថាមានសន្តិសុខសុវត្ថិភាពល្អនៅប្រុសនៅក្បែរផ្ទះនេះទេខ្ញុំដើរមកបេះមនុស្សរពើហ่าបងប្អូនមនុស្សរពើឲ្យចូលចិត្តហើយស្ដាយទៀតរបស់ដែលដោះមកហើយអញ្ចឹងយើងមានតែបេះទុកទៅបើនៅតាមផ្ទះអត់សូវមានណាបងប្អូននៅផ្ទះក្នុងភូមិនៅក្នុងភូមិគឺអត់សូវមានទេតើតើយើងដាំស្រោចទឹករាល់ថ្ងៃបានមានតែបើសិនជានេះវិញគឺថាមានសម្បូរច្រើនមែនតើចាំមើលដល់រដូវវស្សាវិញបងប្អូនពេលធ្លាក់ភ្លៀងមកគឺថាដោះជ្រោមច្រាំងពេញនឹងតែម្ដងហើយនេះខ្ញុំបេះយកបានឡើងមកកញ្ច្រែងនេះបងប្អូនបេះអត់អស់ណាបានមកកញ្ច្រែងហ្នឹងនៅទៀតហើយសម្បូរមែនតើខ្ញុំស្កិញណាព្រមមនុស្សចូលចិត្តបេះផងតែឆ្នាំនេះស្ដាយបងប្អូនអត់បានបេះផ្សិតរងាសោះបងប្អូនផ្សិតរងាហ្នឹងផ្សិតបង្កងយើងហ្នឹងតែទៅតាមតំបន់នីមួយគេហៅតំបន់ខ្លះហៅផ្សិតរងាតំបន់ខ្លះហ្នឹងហៅផ្សិតបង្កងហើយផ្សិតហ្នឹងបើសិនជាយើងបេះបានទៀតយើងយកទៅស្លជាមួយម្រះព្រៅគឺថាអូយឆ្ងាញ់មែនតើឆ្ងាញ់ជាប់ចិត្តតែម្ដងតែឆ្នាំនេះមិនទាន់បានហូបទេការរងាវគ្គមុនហ្នឹងខ្ញុំអត់បានទៅបេះបងប្អូនរវល់ពេកអត់បានទៅរោបេះហើយស្ដាយមែនតើអត់ទាន់បានហូបទេឆ្ងាញ់ណាផ្សិតហ្នឹងឆ្ងាញ់ជាងផ្សិតព្រិចបងប្អូនរដងខ្ញុំបេះផ្សិតព្រិចទេគឺបេះនៅម្ដុំហ្នឹងឯងបងប្អូនមិនទៅបេះនៅណាឆ្ងាយទេបេះនៅម្ដុំហ្នឹងឯងហើយខ្ញុំនេះវិញគឺថាបេះយកនិយាយរួមទៅគឺថាមិនបាននាំគ្នាមកច្រើនអីទេមកបេះម្នាក់ឯងអញ្ចឹងទៅណាមួយខ្ញុំចូលចិត្តអញ្ចឹងទៀតពិសេសពេលខ្ញុំបានដើរអញ្ចឹងគឺខ្ញុំបានស្រូបខ្យល់អាកាសបរិសុទ្ធមើលព្រៃឈើអញ្ចឹងណាបងប្អូនឃើញអត់សត្វតែព្រៃឈើគឺត្រជាក់ចិត្តល្អមែនតែនហើយមានអារម្មណ៍ថាស្រស់ស្រាយនៅពេលដែលយើងដើរអញ្ចឹងគឺមានអារម្មណ៍ថាស្រស់ស្រាយហើយខ្ញុំក៏ខំបេះបងប្អូនប្រុសល្ងាចណាស់ដែរហើយអញ្ចឹងក៏មានតែខំបេះឲ្យឆាប់ពេញកញ្ច្រែងទៅវិញតែបេះអត់អស់ណានិយាយរួមទៅនៅទីជនបទគឺថាសម្បូរមែនតែនសម្បូរបន្លែផ្សេងជីអីហ្នឹងគឺថាងាយស្រួលដាំអត់ពិបាកទេព្រោះដីយើងនៅនេះគឺដីទលាយដីទំនេរច្រើនអញ្ចឹងបើយើងចង់ដាំជីចង់ដាំបន្លែអីហ្នឹងក៏ងាយស្រួលដែរព្រោះដីរបស់យើងហ្នឹងទំនេរយើងអាចដាំដុះបានអញ្ចឹងខ្ញុំមានតែខំបកកើនផលតែស្ដាយបងប្អូនស្ពៃអត់ដឹងមិនទេឥឡូវនេះស្ពៃពេលដាំទៅគឺថាអត់សូវល្អដូចមុនសោះឥឡូវដាំអត់សូវល្អសោះស្ពៃហើយមន់កកាយផងអីផងអញ្ចឹងណាតែមិនជាស្ពៃទេយើងខ្ញុំនៅតែមើលថែបន្តទៀតអញ្ចឹងណាទោះបីជាថាខ្ញុំដាំអត់បានច្រើនអត់បានលក់ដូរអីទេដាំទុកគ្រាន់ម្ហូបសម្រាប់គាត់កងគ្រួសារខ្លួនឯងណាប៉ុណ្ណឹងក៏បានដែរកុំពិបាកយើងចំណាយថវិកាឬក៏ទៅរកទិញគេអញ្ចឹងណាពេលខ្លះទិញគេក៏មិនប្រកាសថាបានហូបដែរពេលខ្លះយើងទៅទិញទៅជួនកាលទៅគេអស់ទៅគេអត់មានលក់ទេមានតែយើងដាំខ្លួនឯងទេដែលងាយស្រួលហូបមិនថាជីមិនថាបន្លែទេតើយើងដាំខ្លួនឯងបានងាយស្រួលហូបហើយតន់ចិត្តទៀតយើងចង់ហូបស្មើណាក៏បានដែរនេះខ្ញុំស្មើនេះគឺថាល្ងាចណាស់ដែរហើយអញ្ចឹងគឺថាស្រូបខ្យល់អាកាសបរិសុទ្ធអញ្ចឹងគឺថាស្រស់ស្រាយល្អមែនតើមើលទេដើមរះព្រៅទៅឡើងពេញណាពេញណៃដោះតែម្ដងនៅកន្លែងហ្នឹងគឺថាសម្បូរណាខែផ្សិតព្រិចក៏ដោះផ្សិតព្រិចទៅខែផ្សិតបកងក៏ដោះផ្សិតបកងទៅគឺថាសម្បូរមែនតើម្រះព្រៅផងជីនាងវងផងដោះពេញទៅនឹងឯងនិយាយទៅសម្បូរមែនតើនៅទីជនបទស្រួលអញ្ចឹងណាបងប្អូននេះមកច្រែងណាបងប្អូនបានឡើងមកច្រែងនេះល្អគួរសមដែរនេះ
ខ្ញុំបេះអញ្ចឹងទៅស្រួលលាងទឹកហើយងាយស្រួលទៀតដល់ពេលយើងហាលទុកទៅយើងចង់ស្លមានស្រាប់អរគុណបងប្អូនជម្រាបលាបាយកុំភ្លេចជួយ share